បាទសួស្ដីបងប្អូនថ្ងៃនេះយើងត្រឡប់មកជុំគ្នាជាថ្មីម្ដងទៀតជាមួយនឹងការបង្ហាញនៅរូបមន្តថ្មីក្នុងកម្មវិធី Microsoft Excel ថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញជុំនៅរូបមន្តចំនួន3ដែលទាក់ទងទៅនឹងការបូកលេខនៅក្នុងកម្មវិធី Microsoft Excel នោះគឺរូបមន្ត SUM, SUMIF និង SUMIFS ខ្ញុំសូមបញ្ជាក់ថាចំពោះរូបមន្ត SUM គឺយើងបូកតួលេខឲ្យมันមានដាក់លក្ខខណ្ឌ array sum if គឺយើងបូកតួលេខដែលមានភ្ជាប់នៅលក្ខខណ្ឌចំនួន1ចំពោះ array sum if s គឺជាការបូកតួលេខដែលមានភ្ជាប់នៅលក្ខខណ្ឌចំនួន1 2ឬច្រើនបាទនៅក្នុងឧទាហរណ៍នេះគឺខ្ញុំបានធ្វើតារាងមួយដែលតក្កតងទៅនឹងការលក់ផលិតផលមានដូចជា Coca Cola Fanta 7 Up Sting Angkor Water និង Vital ដល់ផលិតផលនេះ លក់តាមបណ្ដាខេត្តក្រុងមួយចំនួនដូចជាភ្នំពេញកណ្ដាលតកែវនិងកម្ពូតហើយបុគ្គលិកលក់របស់យើងនោះគឺមាន3អ្នកគឺមានសារ៉ាត់ស្មីនិងដារ៉ាហើយនេះគឺជាបរិមាណផលិតផលដែលបានលក់ហើយកឡោននេះគឺជាចំនួនទឹកប្រាក់ដែលបានមកពីការលក់ជំនាញដំឡើងខ្ញុំសូមធ្វើការបង្ហាញជូននៅរូបមន្ត3ខ្ញុំសូមបញ្ជាក់ម្ដងទៀតរូបមន្ត3គឺជាការបូកតួលេខដោយមិនមានភ្ជាប់លក្ខខណ្ឌនៅកឡៃតូតាល់នេះ ចំណងសរសេរប្រមុន1តាមបីសរុបចង់ដឹងថាតើផលិតផលដែលបានលក់ទាំងអស់គឺមានចំនួនប៉ុន្មានអញ្ចឹងដោយសារវាមានលក្ខខណ្ឌទីអញ្ចឹងយើងសូមប្រើប្រមុន3បាទប្រមុន3គឺយើងសរសេរសញ្ញាស្មាល់ S U M បើអង្គកញ្ចក់ហើយយើងទៅសេចតួលេខដែលយើងចង់មកបើអង្គកញ្ចក់មកវិញបាទនេះគឺជាចំនួនផលិតផលសរុបដែលយើងបានលក់ បន្ទាប់មកខ្ញុំសូមធ្វើការបង្ហាញរបមុន3ម្ដងទៀតតកតងចំនួនទឹកប្រាក់ដែលយើងបានមកពីការលក់សរុបស្មើសាមមកឧបកណ្កោចយើងសរសេរចំនួនតួលេខដូចជាចង់បូកហើយអ៊ីនទើ man នេះគឺជាការប្រើរបមុន3ដើម្បីរកផលិតផលសរុបដែលយើងបានលក់និងចំនួនទឹកប្រាក់សរុបដែលបានមកពីការលក់ដោយប្រើប្រាស់របមុន3 ជាបន្តទៅទៀតនេះគឺយើងចង់ដឹងថាតើផលិតផលដែលបានលក់ដាច់តើលក់ឈ្មោះសារ៉ាត់មានចំនួនប៉ុន្មានហើយនឹងមានទឹកប្រាក់ចំនួនប៉ុន្មានចម្ពោះរូបមន្តដែលយើងប្រើក្នុងករណីនេះដោយសារវាមានលក្ខខណ្ឌចំនួន1គឺយើងចង់ដឹងថាផលិតផលដែលលក់ដាច់នៅលក់ឈ្មោះសារ៉ាត់អញ្ចឹងអ្នកលក់ឈ្មោះសារ៉ាត់នេះគឺជាលក្ខខណ្ឌក្នុងការរកតួលេខដូចនេះរូបមន្តដែលយើងត្រូវប្រើនោះគឺ 3f <S preach science> so first, this a serum one tool smear sam if បន្តមកទៅ select ឈ្មោះអ្នកលក់ទាំងអស់នេះបើ sa យើងចង់ដាក់លក្ខខណ្ឌនៅក្លោនហ្នឹងអញ្ចឹងយើងទៅ select ក្លោនហ្នឹងបន្តមកទៀតក្បាក្លាយនេះយើងសរសេរលក្ខខណ្ឌចូលគឺឈ្មោះសារ៉ាត់ហើយបន្តមកទៀតយើងទៅ select ក្លោនដែលយើងចង់បុកលេខ ឥឡូវខ្ញុំទៅស្លេចប៉រិមាណហើយយើងបានលុបបាទនេះគឺជាចំនួនផលិតផលដែលបានលក់ដាច់អ្នកលក់ឈ្មោះសារ៉ាត់បន្តមកទៀតយើងទៅកណីរົບចំនួនទឹកប្រាក់ដែលបានមកពីការលក់ផលិតផលដោយអ្នកលក់ឈ្មោះសារ៉ាត់អញ្ចឹងយើងសេះដល់ដែរគឺស្មើ30 is បើអង្គកញ្ចក់ទៅស្លេចក្លឹមអ្នកលក់ bia ដាក់លក្ខខណ្ឌចូលគឺអ្នកលក់ឈ្មោះសារ៉ាត់ bia យើងទៅ select cauldron នៃចំនួនទឹកប្រាក់ដែលបានលក់បងប្អូនចតបងវិញបាទនេះគឺជាចំនួនទឹកប្រាក់ដែលកាលលក់ផលិតផលដោយអ្នកលក់ឈ្មោះសារ៉ាត់ឥឡូវបងប្អូនអាយផ្ទឹមផ្ទល់ជាមួយខ្ញុំក៏បានយើងផ្ទឹមបន្តទៅលើចំនួនផលិតផលដែលបានលក់ដោយលក់ឈ្មោះសារ៉ាត់នេះសារ៉ាត់លក់បាន100 ជាកនត្រូលជាបឌីសរ៉ាតលក់បាន60ឌីសរ៉ាតលក់បាន150ឌីសរ៉ាតលក់បាន50ឌីសរ៉ាតលក់បាន100ស្រ៉ាតលក់បាន250បងប្អូនឃើញនៃកន្លែងនេះហើយគឺតួលេខសរុប Facebook មកគឺ710បាទនេះគឺជាចំឡាយ710គឺពិតជាត្រឹមត្រូវបន្តបុកទៀតយើងចង់ដឹងថាតើផលិតផលកូកាកូឡាយើងលក់បានចំនួនប៉ុន្មានហើយស្វាននំទឹកប្រាក់ចំនួនប៉ុន្មាន ដូចគ្នានេះដែរការសិស្សីរូបមន្តក្នុងករណីនេះគឺមានលក្ខខណ្ឌតែមួយគត់គឺកូកាកូឡាអញ្ចឹងសិស្សីរូបមន្តចូលស្មើ sum if បើអង្គទៅជោគយើងទៅ select column ផលិតផលដើម្បីយកមកធ្វើជាកូដដែលមានលក្ខខណ្ឌក្តីសិស្សីលក្ខខណ្ឌចូលគឺកូកាកូឡាបិះទៅ select កន្លែងចំនួនប៉ារាម៉ែត្រផលិតផលដែលបានលូក បាទបន្តមកចាប់មកវិញបាទនេះគឺជាចំនួនសរុបនៃផលិតផលគោការកូឡាដែលបានលក់បន្តមកយើងចង់ដឹងថាតើយើងលក់បានចំនួនលុយប៉ុន្មានសសរសរមុនដូចគ្នាស្មើ sum if បងកញ្ចក់ទៅស្ល័យគលុំផលិតផលលដាល B សេលក្ខខណ្ឌចូលគោការកូឡា G បើសិនជា kolom នៃចំនួនទឹកប្រាក់សរុបនៃបានលក់តបមកបិទពួនកញ្ចប់មួយវិញបាទបាទឥឡូវយើងធ្វើការផ្ទឹមតួតទាំងអស់គ្នាថាតើតួលេខនៃចំនួនបរិមាណសរុបរបស់កូកាកូឡាដែលបានលក់នោះត្រូវត្រូវឬអត់ឥឡូវខ្ញុំសូម highlight រូបនីមួយៗដែលមានពាក្យកូកាកូឡាដើម្បីយើងងារស្រុលក្នុងការផ្ទឹមតួតកូកាកូឡានេះកូកាកូឡាត្រង់នេះក៏ជួរនេះក៏កូកាកូឡាដែរ បាទឥឡូវខ្ញុំចុចលើកូកាកូឡានេះ100សូមបងប្អូនចុច key control រួចជាប់បន្ទាប់មក select លុយ70 60 200 250បាទនេះតម្លៃគឺ680បាទគឺត្រឹមត្រូវហើយ680បាទឥឡូវជាបន្តទៅទៀតនៅកន្លែងនេះគឺយើងចង់ដឹងថាចំនួននៃផលិតផលកូកាកូឡាដែលលក់ដាច់ក្នុងមួយឆមស្រាត់នឹងមានចំនួនប៉ុន្មាន កន្លែងនេះបងប្អូនឃើញហើយគឺមានពីកកកាកូឡានិងអ្នកលក់ឈ្មោះសារ៉ាត់យើងឃើញនៅខាងលើមានតែឈ្មោះសារ៉ាត់ហើយនៅកន្លែងនេះគឺមានតែកកកាកូឡាចេះលក្ខណ្ឌវាមានតែមួយៗទេតែចំពោះកន្លែងនេះគឺមានលក្ខណ្ឌពីរដោយសារទីមួយយើងចង់ដឹងពីផលិតផលកកកាកូឡាដែលលក់ដោយអ្នកលក់ឈ្មោះសារ៉ាត់អញ្ចឹងចាប់ផ្ដើមការបូកตัวเลขដែលមានលក្ខណ្ឌពីរបែបនេះគឺគេប្រើរូបមន្ត3 if s ខ្ញុំសំខាន់ស្មើ 30s បាទពូកចុះបាទចំណុចទី1នេះគឺយើងត្រូវទៅ select លើ column នៃតួលេខដែលយើងចង់បោះបើសិនយើងចង់ដឹងចំនួនប្រមាណយើងយើងត្រូវ select កន្លែងប្រមាណបាទបន្តមកទៀតបន្តមកទៀតសូមបងប្អូនទៅ select កន្លែងដែលយើងចង់ដាក់លក្ខខណ្ឌទី1 បើស co là... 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 ិនយើងចង់ដាក់លក្ខខណ្ឌកូកាកូឡាអញ្ចឹងយើងទៅស្លេចគ្លឹមផលិតផលបាទបន្តមកក្បៀសយើងស િલે ខណ្ឌចូលកូកាកូឡាភៀបន្តមកទៀតយើងចង់ដាក់លក្ខខណ្ឌទី2អញ្ចឹងយើងត្រូវស្លេចគ្លឹមដែលយើងយកមកធ្វើជាគោលក្នុងការដាក់លក្ខខណ្ឌទី2នោះគឺឈ្មោះអ្នកលក់អញ្ចឹងខ្ញុំទៅស្លេចអ្នកលក់ តតមកទៀតកបៀយើងដាក់លក្ខខណ្ឌចូលគឺសារ៉ងបិទបងកចុចមកវិញបាទបងប្អូនឃើញហើយនេះគឺជាការប្រើប្រាស់នៅក្នុង3 IFS ដោយចំណុចទី1នេះគឺយើងទៅ select តួលេខដែលយើងចង់បုတ်បន្តមកកបៀបន្តមកទៅ select column ដែលយើងមកធ្វើជាកូននៃលក្ខខណ្ឌទី1គឺក្រុមផលិតផល បន្ទាប់មកក្បៀឲ្យដាក់លក្ខខណ្ឌទី1ចូលគូកាឡាបន្ទាប់មកទៀតក្ដៀបន្ទាប់មកទៀតយើងទៅស િલે កខលមតើយើងយកមកធ្វើជាគោលក្នុងការដាក់លក្ខខណ្ឌទី2គឺដាក់លក់បន្ទាប់មកក្បៀបន្ទាប់មកទៀតយើងសរសេរលក្ខខណ្ឌចូលឥឡូវខ្ញុំចុច Enter មែននេះគឺជាចំនួនផលិតផលគូកាឡាដែលបានលក់ដាច់និងលក់ឈ្មោះសារ៉ាត់ឥឡូវយើងមកគណនាចំនួនទឹកប្រាក់ ដែលបានមកពីការលក់ផលិតផលគោការកូឡាដែលលក់ដាច់ត្រុកស្រាច់ម្ដងសិស្សលប្រមុនដូចគ្នាគឺស្មើ 30s បើបងကြည့်យើងទៅស្លេចទូលេខដែលយើងចង់បោយើងស្លេចទឹកលុយស្រុកនេះមកឌីបន្ទាប់មកទៅស្លេចខលមដែលយើងយកមកធួជាគោលនៃការដាក់លក្ខខណ្ឌទី1គឺខលមផលិតផលឌីចំណុចនេះយើងសិស្សលក្ខខណ្ឌចូលគោការ កូឡានេះយើងទៅ select column ទី2ដែលយើងយកមកធ្វើជាកូក្នុងក#" 2គឺ column ដាក់លក់នេះនេះបន្តមកយើងសរសេរលក្ខណ្ឌចូលបាទចុចមកវិញបាទនេះគឺជាចំនួនទឹកលុយដែលបានមកពីការលក់ផលិតផលកូកាកូឡាដោយដាក់លក់ឈ្មោះសារ៉ាត់បាទជាបន្តទៅទៀតនេះ គឺយើងចង់ដឹងពីចំនួននៃផលិតផលកូកាកូឡាដែលលក់នៅខេត្តកែវហើយលក់ដោយលក់ឈ្មោះសារ៉ាត់ចំពោះករណីនេះគឺមាន3លក្ខខណ្ឌហើយគឺមានលក្ខខណ្ឌទី1គឺកូកាកូឡាលក្ខខណ្ឌទី2គឺខេត្តកែវហើយលក្ខខណ្ឌទី3គឺឈ្មោះសារ៉ាត់ចំពោះលក្ខខណ្ឌ3អញ្ចឹងក៏យើងប្រើប្រមុន sum if s ដូចគ្នាដែរឥឡូវខ្ញុំសូមសរសេរឲ្យមើលបងយល់ចា៎ យើទៅ select នៃចំនួនបរិមាណផលិតផលដែលយើងចង់បូកដល់ខ្ញុំ select នេះបន្ទាប់មកយើងទៅ select column ដែលយើងចង់ដាក់លក្ខខណ្ឌទី1អញ្ចឹងផលិតផលកូកាកូឡាយើងទៅ select column ផលិតផលនេះបន្ទាប់មកសម្ដៅលក្ខខណ្ឌ3នេះយើងទៅ select column ទី2ដែលយើងចង់ដាក់លក្ខខណ្ឌទី2 គឺខេតតកៅយើងយើងទៅ select កន្លែង cell location គឺទីកណ្ដាលនៃលូកបាទដៀបហើយលក្ខណ្ឌ control តកៅដៀបយើងទៅ select លក្ខណ្ឌទី3គឺ column ទី3គឺអឺអ្នកលូកឈ្មោះសារ៉ាត់យើងទៅ select អ្នកលូកដៀបហើយលក្ខណ្ឌ control បាទបិទមកវិញ បាទនេះគឺជាការសរសេរប្រមុនបូកតួលេខដែលមាន3លក្ខណ្ឌហើយយើងប្រើប្រមុន sum if s មែននេះគឺជាចំនួននៃផលិតផលកូកាកូឡាដែលលក់នៅខេត្តកែវលក់ដោយអ្នកលក់ឈ្មោះសារ៉ាត់ឥឡូវយើងមកគណនាចំនួនទឹកប្រាក់ដែលបានមកពីការលក់ផលិតផលកូកាកូឡាលក់នៅខេត្តកែវនិងលក់ដោយអ្នកលក់ឈ្មោះសារ៉ាត់ម្ដង បាទចឹងយើងសរសេរលក្ខខណ្ឌចូល small sum if s បងគិតដូចគ្នាយើងទៅ select តួលេខដែលយើងចង់បូកគឺទឹកលុយបាទនេះបន្ទាប់មកទៅ select column ដែលយើងចង់ដាក់លក្ខខណ្ឌទី1គឺ column ផលិតផលនេះបន្ទាប់មក select control នេះ បន្ទាប់មកទៅ select column សម្រាប់ដាក់លក្ខខណ្ឌទី2គឺទីតាំងរបស់យើងលក់មកប៊ឺដាក់លក្ខខណ្ឌចូលបាទបន្ទាប់មកទៅ select column ដែលយើងដាក់លក្ខខណ្ឌទី3គឺក្រុមដាក់លក់ប៊ឺដាក់លក្ខខណ្ឌចូលបាទនេះគឺជាចំនួនទឹកប្រាក់ បានបានមើលពីការលក់ផលិតផលគោកាកូឡានៅខេត្តតាកែវដោយអ្នកលក់ឈ្មោះសារ៉ាត់ឥឡូវខ្ញុំសូមធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងទឹកប្រាក់ដែលបានលក់នេះម្ដងយូទៅ select គោកាកូឡាដែលលក់នៅខេត្តតាកែវខ្ញុំសូមចាក់ព C បាទនេះមួយគោកាកូឡាលក់នៅខេត្តតាកែវដោយឈ្មោះសារ៉ាត់បាទនេះមួយទៀត2បាទអស់ហើយឥឡូវយើងបុកតួលេខគាត់មើល បទឹកទូលេតគាត់លក់ប <tuh ានគឺ120ដុល្លារសុំចុច key control ជាប់ចុច0.250អញ្ចឹងគឺ870ដុល្លារបាទនេះគឺ870ដុល្លារអញ្ចឹងតួលេខដែលយើងបុកនេះគឺត្រឹមត្រូវហើយបាទយើងត្រឡប់មកក្រោយបន្តិចខ្ញុំសូមបញ្ជាក់ថាឧបមម3 if is នេះក៏យើងអាចប្រើបានចំពោះលក្ខខណ្ឌដើមមានតែមួយដែរឥឡូវខ្ញុំសូមទូកាបង្ហាញចំពោះការគណនានៅ បរិមាណលទ្ធផលគោលការណ៍ខ្លាម្ដងដើម្បីឲ្យមកធ្វើជាឧទាហរណ៍ខ្ញុំទទួលរបំចាស់ចាល់បាទឥឡូវខ្ញុំសូមសរសេររបំចូលឈ្មោះសម IFS បាទបើឧទជាដោយគ្នាដែរគឺយើងទៅ select នៃតួលេខដែលយើងចង់បូកដូចស្អីយើងចង់ដឹងបរិមាណយើងទៅ select column បរិមាណបាទបន្ទាប់មកដៀបន្ទាប់មកយើងទៅ select column ដែលយើងសម្រាប់ដាក់លក្ខខណ្ឌ គឺ Coca-Cola ចាំយើងទៅ select ផលិតផល។នេះបន្តមកសរសេរលេខខណ្ឌចូល។បាទបတ်មកវិញទៅបាទនេះយើងអាចប្រើបានដូចគ្នាជាមួយនឹងរូបមន្ត30 if ធម្មតាដែរគឺផលិតផលក៏ចេញមកដូចគ្នាបាទខាងនេះខ្ញុំសូមសរសេររូបមន្តចូលដើម្បីគ្នីរូបទឹកលុយដែលបានមកពីការលក់ផលិតផល Coca-Cola គឺ30 if s បន្ទាប់មកយើងទៅ select តួលេខដែលយើងចង់បូកគឺ amount នេ <laughs> ះបាទបន្ទាប់មកទៅ select column ដែលយើងចង់ដាក់លក្ខខណ្ឌគឺ column product ផលិតផលបន្ទាប់មកក្ដីសម្បន្ទលក្ខខណ្ឌចូលបាទនេះគឺតួលេខចਿੰញមករបស់ដាលគឺដូចគ្នាទៅនឹងប្រមុន sum if ដែរ សូមអរគុណច្រើនដល់បងប្អូនដែលបានតាមដានទស្សនានៅវីដេអូដែលខ្ញុំបានបង្ហាញពីការប្រើប្រាស់រូបមន្ត3 3 if ឬ3 if else តាំងពីដើមរហូតដល់ចប់ប្រសិនបើបងប្អូនមានចម្ងល់ទាក់ទងទៅនឹងការប្រើប្រាស់រូបមន្តនេះឬបងប្អូនមានសំណួរណាមួយសូមបងប្អូនដាក់មតិនៅក្នុងក្រៅវីដេអូនេះហើយខ្ញុំបាទនឹងធ្វើការឆ្លើយតបជូនអរគុណច្រើនសម្រាប់ការទស្សនានេះហើយសូមកុំភ្លេចចុច Subscribe ប Channel ខ្ញុំបាទផង ដើម្បីទទួលបាននូវមេរៀនបន្តបន្តទៀតសូមអរគុណច្រើនសូមជម្រាបលា